Hi everyone, today we will learn about translate from Khmer to English. បាទសួស្តីបងប្អូនទាំងអស់គ្នានៅក្នុងថ្ងៃនេះយើងនឹងរៀនអំពីការបកប្រែពីភាសាខ្មែរទៅជាភាសាអង់គ្លេស។បាទអញ្ចឹងយើងចាប់ផ្ដើមប្រយោគទី1គឺមិត្តប្រុសរបស់សុកជាភ្នាក់ងារទេសចរគាត់ឈ្មោះម៉េង។បាទនៅក្នុងប្រយោគនេះគឺជា present simple បច្ចុប្បន្នកាលធម្មតាអញ្ចឹងមិត្តប្រុសភាសាអង់គ្លេសថា Boy friend ដល់ពេលមិត្តប្រុសរបស់សុកអញ្ចឹងរបស់សុកហ្នឹងគឺយើងប្រើ possessive case បាទតម្រងកម្មសិទ្ធិអញ្ចឹងយើងដាក់ថាសុក apostrophe s បាទអញ្ចឹងមួយកន្សោមហ្នឹងគឺមិត្តប្រុសរបស់សុកដើរតួជាស័ព្ទជីកដើរតួជាប្រធានអញ្ចឹងយើងឃើញថា boy friend នេះគឺជា third person singular បានបរោះទី3ឯកវចនៈអញ្ចឹងកិរិយាសព្ទ to be ដែលត្រូវយកមកប្រើនៅក្នុងប្រយោគហ្នឹងអញ្ចឹង to be យើងចែកចេញជា3គឺ am is ហើយនិង are អញ្ចឹង am យើងប្រើជាមួយនឹង I ចំណែក I is យើងប្រើជាមួយនឹង he she ហើយនឹង it ហើយចំណែក I are យើងប្រើជាមួយនឹង you we ហើយនឹង they បាទអញ្ចឹងboyfriend នេះគឺជា third person singular ដូចជា he she ហើយនឹង it អញ្ចឹងកិរិយាសព្ទគឺយើងត្រូវប្រើ is បាទបន្ទាប់មកទៀតបាទភ្នាក់ងារទេសចរអញ្ចឹងភ្នាក់ងារទេសចរភាសាអង់គ្លេសថា travel agent បាទភ្នាក់ងារទេសចរហើយយើង stop មួយអញ្ចឹងយើងប្រើ article a ដើម្បីដាក់នៅក្នុងប្រយោគដែលបំពេញមុខងារជាអាជីពឬមួយក៏ជាមុខរបរហ្នឹងគឺឬមួយក៏ position តំណែងហ្នឹងគឺយើងដាក់ article a នៅខាងមុខនាមហ្នឹងឯងអញ្ចឹងយើងបាន sock boy friend is a travel agent បាទមិត្តប្រុសរបស់ sock គឺជាភ្នាក់ងារទេសចរបាទបន្តមកទៀតគឺយើងចូលដល់ប្រយោគទី2បាទប្រយោគទី2ថាមករាបាទមកពីប្រទេសអូស្ត្រាលីនាងគឺជាគ្រូបង្រៀនហើយនាងរស់នៅធ្វើការនៅសាលាភាសាអង់គ្លេសនៅភ្នំពេញបាទអញ្ចឹងមករាគឺជាឈ្មោះបាទយើងដាក់មកមករាបាទមកពីគឺខាំកិរិយាសព្ទចេះប៉ុន្តែប្រើជាមួយនឹង simple present tense បច្ចុប្បន្នកាលធម្មតាសម្រាប់ third person បាទបរោះទី3ឯកវចនៈហ្នឹងគឺយើងថែម s ទៅឲ្យកិរិយាសព្ទខាំបាទ she come from Australia បាទមកពីប្រទេសអូស្ត្រាលីចុចមួយទៅបាទយើងខណ្ឌចប់ black ហ្នឹងនាងជាគ្រូបង្រៀនបាទនាងអញ្ចឹងមករាហ្នឹងជាគ្រូបង្រៀនជាស្រីអញ្ចឹងនាងគឺ she បាទ she គឺជា third person singular ប្រតិបត្តិកវចនៈអញ្ចឹងយើងប្រើកិរិយាសព្ទ is she is គ្រូបង្រៀន teacher her teacher ហើយនាងរស់នៅធ្វើការនៅសាលាភាសាអង់គ្លេសអញ្ចឹងហើយយើងប្រើ and រស់នៅកិរិយាសព្ទ live ប៉ុន្តែដោយសារតែC នឹងជាប្រតិបត្តិកវចនៈយើងថែម s ឲ្យកិរិយាសព្ទ live C live and ធ្វើហើយធ្វើការ work កិរិយាសព្ទ work ថែម s ដែរហើយធ្វើការនៅសាលាភាសាអង់គ្លេសបាទនៅក្នុងសាលាណាមួយ preposition in បាទ in English school នៅភ្នំពេញអញ្ចឹងក្នុងទីក្រុងក៏យើងប្រើ preposition in ដែរ in ភ្នំពេញបាទតែប៉ុណ្ណឹងទៅបានហើយមិនដាក់ភ្នំពេញ city ក៏បានដែរបាទយើងចូលដល់ប្រយោគទី3ចិនដានិយាយ3ភាសាខ្មែរអង់គ្លេសបារាំងបាទអញ្ចឹងចិនដាជាឈ្មោះចិនដានិយាយភាសាអង់គ្លេសថា speak បា
bà chân đá chia bà thì bây giờ bà chân nạ anh chẳng prai cho môi cái này sao prai cho môi viên được nông simple present tense cứ tham speak three language bà bay về xa language lại nó cứ miền đại xa tại chấm nguồn bay nó cứ chỉ chấm nguồn phù hợp cho nạ anh chẳng bịa language nó cứ dương tham hai cho biết mối bạn dừng rồi phía xa máy bà có biết mối tiết phía xa ổng thế hai phía xa bà rằng chẳng đó là phía niêm này nơi trong cao kia nâng cư dương ở phía có biên chẳng tiết tì cư dương phía nâng bà án bà chẳng nám phía xa ổng lấy rộp tôi tham miên pram và môi bằng phần bảy ấy chẳng tới dương cứ biết là hôn phần ta đọc về trong cái này nó là an này an friend và hãy như vậy phải xa bà ra ba dân châu đo bà dụng bị buồn nơi tháng ngày sáu nhóm tư tiết bị cổng hồn và miền này thà quạt tư tiết để quạt trả trình bị cổng hồn màu nơi mong bà hà bì rò xíl hai xâm rạng bằng tình chân nơi tháng ngày sáu chứng preposition đại pra cho mùi nâng tháng ngày và miền Monday, Saturday, Sunday nữa cứ dùng pra on và nơi tháng ngày sáng on set today và thế nhom bây giờ anh lấy tháng ấy một một tè chấm tham hồn tham nó ở bên tham ai tế để sang ai nó chia bờ tìm mùi tham hồn vì cái lãnh vừa cả prom và the company vì cái lãnh cầm hồn vì cầm hồn nơi màu nơi máu cứ dùng pra preposition at và phần tay nơi miền biệt và hai môi tiết nơi màu pi và nơi màu pi chẳng và hai môi tiết đã lại này vào nơi màu pi và dương in nơi mong pi rasil rasil cứ afternoon chứ dương pra preposition in nơi mục afternoon in the afternoon tại complex pra preposition in hai dương pra the phong nơi cái lại nâng afternoon hai xâm rạp bằng tịch and hai và hai nâng and nâng cứ sau tàu thế tại vì lộn bắt thống hai relax xâm ra chẳng bằng tay cứ just relax xâm ra bằng tay bà dương châu đo ưu tì hò tì prám ôn sợi nhóm số một thì đà niên chỉ nị sật và sử dụng sửu sửu chẳng phải ôn sợi cứ sister và sister nó nhưng mà đã sao thông thế tại sao phải ôn sợi là bọc nhóm chẳng là bọc nhóm mày và phải ôn sợi là bọc nhóm số một thì đà chẳng phải sao anh cứ lấy cứ số một và bọc vào ôn tay để bọc trong chân dương pra tùm rộng cầm sơ tay cái này nhắn apostrof s name và chân mua vào ôn tay để bọc nhầm chân name nâng đa tui chia sơ person chân lớn chân pra kỳ giả sáp is thì đá dân đặt thì đá mà chọc mùi tỏ mà niên cứ chia nị sật chân si và chân sơ person chân lớn được niên dương pra is a student cho đó là dục tì bà mùi nơi bật tháng ngày ở tết nhóm cao nơi màu bà buôn hai tập xa bà màu bà buôn bật nó cứ có cao chân nơi bật tháng ngày ở tết chân bà cho mùi nâng tháng ngày dân bà preposition on và on Sunday morning và on Sunday morning on
Monday morning បាទយើងប្រើអញ្ចឹងឬព្រឹកថ្ងៃសៅរ៍ព្រឹកថ្ងៃច័ន្ទខ្ញុំ I ក្រោកភាសាអង់គ្លេសគឺយើងប្រើ get up បាទកិរិយាសព្ទ get up get up នៅម៉ោងប្រហែល9បាទយើងមិនបាច់ដាក់ AM ទេទេដោយសារតែ Sunday morning ព្រឹកថ្ងៃអាទិត្យហើយហើយទៅផ្សារអញ្ចឹង and ហើយ go shopping បាទ go shopping ទៅផ្សារ go dancing ទៅរាំ go fishing ទៅស្ទួចត្រីបាទអញ្ចឹងកិរិយាសព្ទដែលប្រើនៅខាងក្រោយកិរិយាសព្ទ go ហ្នឹងគឺយើងថែម ing បាទចូលដល់ទី7នាងរស់នៅជនបទហើយមានកូន3នាក់អញ្ចឹងនាងភាសាអង់គ្លេសថា she បាទរស់នៅកិរិយាសព្ទរស់នៅគឺ live មានអីអត់បាទមានដោយសារតែ she ហ្នឹងគឺជា third person singular នៅក្នុងជនបទ in ជនបទថាម៉េច country the country ហើយ and មានកូន3នាក់មានកិរិយាសព្ទមានហ្នឹងគឺកិរិយាសព្ទ have have ប៉ុន្តែប្រើជាមួយនឹង third person singular ដូច see នេះគឺដូច have ហ្នឹងបាទទៅជា has បាទអញ្ចឹងយើងប្រើ have បាទ see have កូន3នាក់អញ្ចឹង three children យើងចូលដល់ចំណុចទី8ទី9ហើយនឹងទី10ពួកយើងញ៉ាំអាហារពេលព្រឹកនៅសណ្ឋាគារប៉ុន្តែញ៉ាំអាហារថ្ងៃត្រង់នៅភោជនីយដ្ឋានពួកយើងភាសាអង់គ្លេសថា we ញ៉ាំអាហារពេលព្រឹកបាទញ៉ាំអាហារពេលព្រឹកគឺ have breakfast បាទអញ្ចឹងកិរិយាសព្ទ have ហ្នឹងគឺយើង have dinner have lunch បាទ have dinner ហ្នឹងគឺញ៉ាំអាហារពេលល្ងាច have lunch ញ៉ាំអាហារថ្ងៃត្រង់អញ្ចឹងដោយសារតែ we ហ្នឹងជាពហុវចនៈយើងប្រើ have ប៉ុន្តែសម្រាប់ third person singular ដូចជា she ឬមួយក៏ he យើងប្រើ have បាទអញ្ចឹង we have breakfast នៅបាទ breakfast ហ្នឹងគឺញ៉ាំអាហារពេលព្រឹកនៅសណ្ឋាគារអញ្ចឹងនៅក្នុងសន្តានគេយើងប្រើ preposition in the hotel ហើយយើងឃ្លាមួយប៉ុន្តែបាទប៉ុន្តែពួកយើងបាទប៉ុន្តែយើងញ៉ាំអាហារថ្ងៃត្រង់យើងនៅក្នុងប្រយោគនេះគឺយើងអត់មានពួកយើងមិនដែលយើងសេពួកយើងមួយទៀតប៉ុន្តែ we អាហារថ្ងៃត្រង់ have lunch នៅក្នុង restaurant អញ្ចឹងប្រើ preposition in ណា in a restaurant បាទចុះដល់ទី9ខ្ញុំកន្លែងនេះយើងដាក់ខ្ញុំមកខ្ញុំមានអាយុ21ឆ្នាំបាទខ្ញុំមានអាយុ21ឆ្នាំមកពីប្រទេសកម្ពុជាអញ្ចឹងខ្ញុំហៅថា I បាទ I am 21ឆ្នាំ21 years យាមានអីអត់មាន all stop មួយមកខ្ញុំមកពីប្រទេសកម្ពុជា I ដល់ពេលប្រើជាមួយនឹង am ទម្រង់កាត់គឺ am from Cambodia បាទយើងចូលដល់ប្រយោគទី10
វាជាផ្ទះបាយដ៏ទំនើបល្អហើយស្អាតជាមួយនឹងទូចានជាច្រើនវាភាសាអង់គ្លេសថា eats ជាផ្ទះបាយអញ្ចឹងយើងប្រើកិរិយាសព្ទ is អញ្ចឹង is បំរួញមកគឺនៅត្រង់ apostrophe s បាទ is ចេះ it is ចេះគឺវាស្មើនឹង it apostrophe s បាទអញ្ចឹងយើងប្រើតម្រងកាត់ it apostrophe s មក it ផ្ទះបាយផ្ទះបាយអង់គ្លេសថា kitchen បាទទំនើបទំនើបគឺជាគុណនាមអញ្ចឹងវាត្រូវឈរនៅខាងមុខនាម modern បាទ modern ទំនើបដល់ពេលយើងដូចថាផ្ទះបាយមួយយើងប្រើ article a អញ្ចឹង it's a modern kitchen វាគឺជាផ្ទះដល់ដល់ទំនើបមួយវាមួយមកល្អល្អអង់គ្លេសថា nice ហើយស្អាត and cleanដែលមានឬមួយក៏ជាមួយនឹងទូចានអញ្ចឹង with ទូចានគឺ cupboard ទូចានជាច្រើន cupboard មាន s ដល់ពេលហើយជាច្រើនហ្នឹងគឺយើងដាក់ a lot of បាទជាគុណនាមណា a lot of បាទបញ្ជាក់ថាវាមានច្រើនអញ្ចឹង it's modern kitchen nice and clean with a lot of cupboards បាទអញ្ចឹងយើងរីវីវពីលើមកគឺពីទី1 Sock's boyfriend is a travel agent ទី2 Makara comes from Australia she is a teacher and lives and works in English school in Phnom Penh ទី3 Chanda speaks three languages Khmer English and French ទី4 On Saturday I come home from the company at about 2 in the afternoon and just relax. ទី5 My sister's name is Tida. She is a student. Number 6 On Sunday morning I get up 9 and go shopping. Number 7 She lives in the country and has 3 children.Number 8. We have breakfast in the hotel, but we have lunch in the restaurant. Number 9. I am 21 years old. I am from Cambodia. Number 10. It is a modern kitchen, nice and clean with a lot of cupboard. បាទអរគុណបងប្អូនដែលបានតាមដាននៅវីដេអូបង្រៀនភាសាអង់គ្លេសបកប្រែពីភាសាខ្មែរប្រយោគខ្លីៗទៅជាភាសាអង់គ្លេសហើយបើសិនជាបងប្អូនចង់តាមដាននៅវីដេអូបង្រៀនភាសាអង់គ្លេសមានការបកប្រែប្រយោគឬមួយក៏អត្ថបទវេយ្យាករណ៍ឬមួយក៏វាក្យសព្ទសូមចុចលើប៊ូតុង Subscribe ហើយនឹងសញ្ញាកណ្ដឹងនៅពេលដែលខ្ញុំអាប់ឡូតវីដេអូថ្មីៗទៅបងប្អូននឹងទទួលបាននៅវីដេអូសម្រាប់ទស្សនាបាទអរគុណសូមជម្រាបលា